ម៉ោងអូខេសួស្តីមិត្តភ័ក្ដិ Facebook និងអ្នកសិក្សាទាំងអស់អឺប្រធានបទថ្ងៃនេះអ្នកមាននិងអ្នកក្រហេតុអីក៏មានអ្នកមានអ្នកក្រនៅក្នុងសង្គមមួយមួយមានអ្នកមានហើយមានអ្នកក្រហើយទៅថ្ងៃមុខអឺលើកមុនក៏មានអ្នកមានមានអ្នកក្រឥឡូវក៏មានអ្នកមានមានអ្នកក្រទៅថ្ងៃមុខក៏មានអ្នកមានមានអ្នកក្រហើយគ្រប់សង្គមទាំងអស់សិតតែមានអ្នកមានមានអ្នកក្រអ្នកមានអ្នកក្រមានមូលហេតុមានអ្នកក្រដែលមូលហេតុនេះគឺជាអ្នករំលឹកឲ្យកើតនៅមានអ្នកក្រអហើយមូលហេតុធំនេះអូតូម៉ាទិកលីវារុញទៅមានអ្នកក្រមកអឺអ្នកណាស្ថិតនៅក្នុងមូលហេតុក្រ Good morning កឹមសុខាអឺ Good morning ទាំងអស់គ្នាអឺអ្នកណាស្ថិតនៅក្នុងមូលហេតុក្រត្រូវតែអូតូម៉ាទិកលីក្រអ្នកណាស្ថិតនៅក្នុងមូលហេតុមានត្រូវតែអូតូម៉ាទិកលីមានអញ្ចឹងនៅលើពិភពលោកយើងនេះគ្រប់ប្រទេសទាំងអស់ហើយតាំងពីមុនមកដល់ឥឡូវនឹងទៅអនាគតហាក់ដូចជាគ្មានទីបញ្ចប់នៅតែមានអ្នកមាននិងអ្នកក្ររឿងគ្រឹះដែលរុញឲ្យមនុស្សមានវាស្ថិតនៅលើមូលហេតុដែលរុញឲ្យមានអ្នកណាស្ថិតនៅលើមូលហេតុនោះមីនីផាកសួស្តីអ្នកណាស្ថិតនៅលើមូលហេតុមានអ្នកនឹងត្រូវតែមានអូតូម៉ាទិកអ្នកណាស្ថិតនៅចំណុចមូលហេតុក្រអ្នកនឹងត្រូវតែក្រជាអូតូម៉ាទិករីឯមនុស្សពេញផែនដីភាគច្រើនស្ថិតនៅលើចំណុចមូលហេតុក្រហើយទើបឲ្យពួកគាត់ជាអ្នកក្រអ្នកមានពេញផែនដីស្ថិតនៅចំណុចមូលហេតុមានហើយដែលធ្វើឲ្យគាត់ទៅជាអ្នកមានតើមូលហេតុអីទៅមូលហេតុធំមាន2ដែលរុញឲ្យអ្នកនឹងក្រមូលហេតុធំមាន2ជាមូលហេតុរុញឲ្យអ្នកនឹងមានទៅជាអ្នកមាន2ធំនេះ2សម្រាប់អ្នកមាន2សម្រាប់អ្នកក្រសិតតែធោឈរនៅលើចំណុច2ដូចគ្នាគ្រាន់តែ2ក្រ2មាន
សួស្តីបរិនទុំប៊ីនហៀអញ្ចឹងខ្ញុំគោះអាពីនឹងចេញមកបើសិនជាអស់លោកអ្នកកំពុងឈរលើអាពីក្រហ្នឹងអស់លោកអ្នកមិនបាច់និយាយទៀតទេអូតូម៉ាទិកលីទៅជាអ្នកក្រហើយបើអស់លោកអ្នកឈរលើអាមូលហេតុ2មាននោះអូតូម៉ាទិកលីអស់លោកត្រូវតែទៅជាអ្នកមានលើ2ក្រពីមួយពីក្រទី1គឺរងពុំបោះពុំខួរទី2ស្នូលនៅក្នុងខ្លួនស្នូលធម្មជាតិដែលរ៉ូបឺតហៅថា core values ខ្ញុំពីឬក៏ទេសនាវិទូផ្សេងផ្សេងគេ value យើងបកថាតម្លៃដូចតម្លៃទំនិញតម្លៃដីតម្លៃអីវ៉ាន់អញ្ចឹងប៉ុន្តែ value មានអីមានន័យថាគោលការណ៍ឬក៏គ្រឹះឬក៏ទស្សនៈទៀនហើយស្នូលអាស្នូលក្នុងខ្លួនអាហ្នឹង core value ចាំខ្ញុំពុះ core value ចេញអាហ្នឹងមួយទី2គឺរំពុំបោះពុំខួរគឺកម្មវិធីអប់រំខួរពីរហ្នឹងឯងជាអ្នករំលេចរូបរាងមនុស្សឲ្យទៅជាក្រហើយចាំខ្ញុំធ្វើអត្ថាធិប្បាយរីឯមូលហេតុមានក៏ពីរហ្នឹងដូចគ្នាដែរដូចគ្នាគឺ core value ដូចគ្នាប៉ុន្តែគ្រាន់ core value មួយទៀតផ្សេងពួកអ្នកមានមាន core value ផ្សេងទស្សនៈគេថាទស្សនៈទៀនស្នូលគ្រឹះជាធម្មជាតិផ្សេងហើយរំពុំបោះពុំខួរគេផ្សេងទៀតអពីដូចគេប៉ុនក៏ផ្សេងផ្សេងដូចគ្នាអញ្ចឹងអាពីហ្នឹងឯងវិញ្ញាណទៅមានទៅក្រលើខ្ញុំនិយាយអំពីរំពុំបោះពុំខួរសិនប្រទេសមួយមួយបកើតរំពុំបោះពុំខួរពេលក្រសួងអប់រំហ្នឹងឯងគឺជាក្រសួងបោះពុំខួរពេលដែលមនុស្សចេញពីស្បូនផែនដីមកគេរញចូលវិស័យបោះពុំខួរហើយគេហៅថាក្រសួងអប់រំក្រសួងវិទ្យាសាស្ត្រក្រសួងសិក្សាធិការក្រសួងអប់រំយុវជននិងកីឡាអានឹងដែលស្រេចតែគេហៅឯងអ្នកខ្លះគេហៅក្រសួងវិទ្យាសាស្ត្រតែខ្ញុំខ្ជិលខ្ញុំហៅក្រសួងបោះពុំខួរហ្មងទៅក្រសួងបោះពុំខួរហ្នឹងពេលដែលមនុស្សបច្ចុប្បន្នចេញពីស្បូនផែនដីមកគឺរញទាំងប្រទេសទាំងប្រទេសចូលទៅក្នុងបោះពុំខួរហេតុអីដើម្បីបោះពុំខួរឲ្យលូតគេត្រូវពលូត21ឆ្នាំដើម្បីរហូតដល់ថ្នាក់បណ្ឌិតនៅក្នុងការបោះពុំខួរហ្នឹងគេបង្កើតឲ្យទៅជាប៉ុស្តិ៍មរណៈជាច្រើនវាមានពីទី1បឋមរហូតដល់ទី12ប្រឡងមកតង់អាហ្នឹងគេចាក់គ្រឹះឲ្យអ្នកណាឆ្លងកាត់ប៉ុស្តិ៍មរណៈនឹងផុតទៅចូលមកតង់ទៀតបញ្ញបត្រ4ឆ្នាំអ្នកណាឆ្លងផុតមកតង់នឹងទៀតបានចូលអនុបណ្ឌិត2ឆ្នាំឆ្លងកាត់មកតង់ទៀតទី3បណ្ឌិតសរុបទៅ21ឆ្នាំគ្រាន់តែអានឹងប៉ុស្តិ៍មរណៈធំធំអ្នកណាមិនឆ្លងកាត់ប៉ុស្តិ៍មរណៈនឹងរួចគឺអ្នកនឹងត្រូវស្លាប់កណ្ដាលទីគឺមានន័យថាធ្លាក់អញ្ចឹងនេះជាកិច្ចប្រឹងប្រែងដើម្បីទាញខួរមនុស្សមកសង្គមពលូត
ហើយនៅអានឹងខ្ញុំនិយាយប៉ុស្តិ៍មរណៈធំធំវានៅអាប៉ុស្តិ៍មរណៈទូទូទៀតពីទី1បឋមរហូតដល់12ទៅប្រឡងជាច្រើនទៀតប្រឡងអីប្រឡងកលេសប្រឡងបាក់ឌុបប្រឡងអីទៀតហើយនៅក្នុងមួយឆ្នាំមួយឆ្នាំនឹងមានប្រឡងជាច្រើនទៀតគឺប្រឡងឆមាសទី1ទី2អីចឹងទៅហើយអាប្រឡងឆមាសទី1ទី2នឹងមានមុខវិជ្ជាច្រើនទៅទៀតទៅប្រឡងដូច្នេះគេបង្កើតកម្មវិធីជុំខួរជុំខួរយើងឲ្យខ្ទេចខ្ទីហើយគេតេងពលូតមកតង់ទៅដល់ចប់អា12ហ្នឹងគេត្រូវរៀបអាកម្មវិធីមួយទៀតចូលបញ្ញាបត្រគឺត្រូវមានឆ្នាំទី1ទី2ទី3ទី4មួយឆ្នាំមួយឆ្នាំគេបង្កើតប៉ុស្តិ៍មរណៈដល់ទៅ4ទៀតហើយប៉ុស្តិ៍មរណៈពីទី1ទី2ទី3ទី4ហ្នឹងអានឹង4ប៉ុស្តិ៍ធំទៀតហើយក្នុងប៉ុស្តិ៍មួយមួយគេបង្កើតប្រឡងស្អីគេឆមាសទី1ឆមាសទី2អីចឹងទៀតហើយនឹងអានឹងបង្កើតប៉ុស្តិ៍មរណៈទៀតហើយក្នុងអាទី1នឹងវាមាន midterm attendant midterm assignment test for final ស្អីស្អីទៀតអញ្ចឹងសរុបមកមនុស្សដែលឆ្លងកាត់ចូលទៅក្នុងពុំបោះពុំគួត្រូវឆ្លងប៉ុស្តិ៍មរណៈជាច្រើនមកដល់ចំណុចកំពូលគឺត្រូវឆ្លងច្រើនណាហើយខួររបស់អ្នកចូលក្នុងរំពុំនឹងគឺពលូតខួរខ្ពស់គឺថាគេហៅថាមានចំណេះដឹងខ្ពស់ប៉ុន្តែខ្ជាក់ចេញពីកម្មវិធីអប់ចេញពីរំពុំខួរមកខ្ជាក់ចេញមកក្នុងសង្គមមនុស្សចូលទៅក្នុងវិស័យការងារចូលក្នុងវិស័យការងារបែរមកថាគឺធ្វើការតាមស្ថាប័ននានាអញ្ចឹងនៅពេលហ្នឹងគេចាប់ដើមកោះកកាយផែនដីឡើងដើម្បីកោះសេដ្ឋកិច្ចឡើងគឺអរិយធម៌របស់មនុស្សក៏កើតឡើងដូច្នេះការបង្កើតក្រសួងបោះពុំខួរនឹងសរុបសេចក្តីគឺពលូតខួរដើម្បីឲ្យមនុស្សកោះកកាយសេដ្ឋកិច្ចពិភពផែនដីចេញជាស៊ីម៉ងអត់ដែកក្រូហ្វីប្រូស៊ីម៉ងថ្នាំលាបស្អីគេឡានម៉ូតូទូរស័ព្ទកុំព្យូទ័រទំនិញព្រៀតពេញសង្គមមនុស្សកោះចេញពី stock ផែនដីយកមកដាក់ក្នុង stock សង្គមមនុស្សចែកគ្នាហូបចែកគ្នាប្រើអញ្ចឹងទាំងអស់ហ្នឹងទើបធ្វើឲ្យទីក្រុងងើបឈរឡើងយើងមានទីក្រុងពេញផែនដីយើងមានឡានម៉ូតូកក់ពេញថ្នល់យើងមានទូរស័ព្ទកុំព្យូទ័រប្រើពេញដីយើងមានទំនិញសពបែបយ៉ាងយើងមានបាយហូបដូច្នេះមនុស្សគឺជាសត្វមួយប្រភេទដែលកើតចេញដំបូងមិនសូវខុសពីសត្វដទៃទេសង្គមមនុស្សសត្វតែប្រៃញុកពេញប៉ុន្តែដល់មនុស្សចេះកោះសេដ្ឋកិច្ចអញ្ចឹងឡើងក៏ទីក្រុងក៏ងើបឈរឡើងអរិយធម៌មនុស្សក៏ងើបឈរឡើងអញ្ចឹងវាសបោសបាយមានហូបចុកទាំងអស់គ្នាទីក្រុងមនុស្សឋានមនុស្សមើលទៅដូចជាឋានដែលសម្បូរដូចឋានទេវតាចឹងនេះជាគំនិតបង្កើតក្រសួងបោះពុំខួរដែលយើងហៅក្រសួងអប់រំនៅចំណុចស្នូលនៃក្រសួងបោះពុំខួរគឺបោះឲ្យយើងចេះកោះបោះឲ្យយើងធ្វើទំនិញទាំងអស់ហ្នឹងអញ្ចឹងទំនិញទាំងអស់ហ្នឹងកើតឡើងដោយសារការចេះធ្វើរបស់ពួកមនុស្សហើយតើពួកមនុស្សណាគឺមនុស្សដែលចូលពីក្នុងរំពុំបោះពុំខួរចូលទៅក្នុងក្រសួងបោះពុំខួរគឺក្រសួងសិក្សាធិការនៃប្រជាជាតិមួយមួយ
ពីព្រោះប្រជាជាតិមួយមួយត្រូវការកោះសេដ្ឋកិច្ចនៅក្នុងផែនដីរបស់ខ្លួនពីព្រោះប្រជាជាតិមួយមួយមានផែនដីរបស់ខ្លួនហើយប្រជាជាតិហើយក្នុងផែនដីនោះសុទ្ធតែទំនិញហើយប្រជាជាតិមួយមួយមានមនុស្សហើយត្រូវប្រើប្រាស់មនុស្សទាំងនោះកោះផែនដីរបស់ខ្លួនណាដើម្បីយកមកផ្គត់ផ្គង់ជីវិតប្រជាជាតិមួយមួយហើយដល់ពេលអញ្ចឹងទៅប្រជាជាតិនឹងចេះតែរស់ទៅចេះតែរីកចម្រើនទៅសេដ្ឋកិច្ចប្រជាជាតិនឹងដូច្នេះនេះគឺជាមូលហេតុនៃការបោះពំខួរគឺក្រសួងសិក្សាធិការជាតិនៅគ្រប់ប្រទេសទាំងអស់ហើយជាមូលហេតុនៃការងើបឈរឡើងនៃទីក្រុងនៃហើយជាមូលហេតុនៃការងើបឈរឡើងនៃអរិយធម៌របស់មនុស្សគឺទីក្រុងងើបឈរពេញផែនដីហើយជាការមូលហេតុនៃការរស់របស់ប្រជាជាតិមួយពីចំនួនមនុស្សមួយទៅចំនួនមនុស្សមួយដូច្នេះនេះដែលខ្ញុំហៅថាយើងចង់ថាលើយើងបានយើងបានទីក្រុងយើងបានទំនិញសពយ៉ាងយើងមានរបស់ហូបនៅក្នុងសង្គមនេះមួយមួយបបោប៉ិនសំនួរសួរថាអ្នកណាអ្នកធ្វើទាំងអស់ហ្នឹងគឺអ្នកចូលទៅក្នុងអ្នកធ្វើការតាមតាមក្រសួងស្ថាប័នទាំងឡាយតាមក្រុមហ៊ុនទាំងឡាយគឺអ្នកហ្នឹងគឺជាអ្នកធ្វើទីក្រុងទាំងមូលងើបឈរឡើងដោយពួកអ្នកហ្នឹងដល់យើងពិនិត្យមើលជីវិតអ្នកហ្នឹងគឺជាអ្នកក្រគឺអញ្ចឹងគឺពួកដែលនៅក្នុងមណ្ឌលលំហសាច់ប្រាក់អ៊ីអញ្ចឹងហេតុអីក៏ពួកគេអ្នកបង្កើតរឿងទាំងអស់នឹងបានបែរជាពួកគេទៅជាអ្នកក្រសួស្តីប៉ុណ្ណាមិញអញ្ចឹងរឿងផលិតផលទាំងអស់ជាស្នាដៃរបស់ពួកអ្នកក្រពួកវណ្ណៈកដាលទាំងអស់ប៉ុន្តែលទ្ធផលរបស់ជីវិតគឺពួកនឹងជាពួកអ្នកក្រហេតុអីសិស្សស្រីកូនពៅពួកនឹងអ្នកធ្វើស្នាដៃរបស់ពួកនឹងផលិតផលរបស់ពួកនឹងអ្នកក្រអ្នកធ្វើតែអ្នកមានអ្នកយល់លុយអញ្ចឹងអ្នកធ្វើបែរជាក្រអ្នកយល់លុយបែរជាមានតើវាមូលហេតុអីអញ្ចឹងមូលហេតុគឺទី1អត់ទី1គឺពួកនឹងគេបោះពំខួរឲ្យចេះទៅធ្វើការបច្ចេកទេសចេះហោកម្មវិធីបោះពំខួរកម្មវិធីបោះពំខួរហ៊ុនម៉េងរដ្ឋាភិបាលអឺសួស្ដីកម្មវិធីបោះពំខួរបោះឲ្យចេះធ្វើសំណង់គឺចូលរៀនវិស្វកម្មសំណង់អង្គញើវិស្វករខ្លះវិស្វករខាងសំណង់ទៅខ្លះវិស្វករខាងអាហារកំប៉ុងវិស្វករខាងភេសជ្ជៈទំនិញសពគ្រប់ប្រភេទផលិតទៅដោយអ្នកបច្ចេកទេសហើយអ្នកបច្ចេកទេសសិតតែពួកអ្នកចូលសាលាពួកអ្នករៀនដែលបញ្ចេញពីរោងពុំបោះពុំខួរហើយអញ្ចឹងពួកអស់គាត់គឺជាពួកអ្នកធ្វើហើយអញ្ចឹងវាចេញជាប៊ីយាវាចេញជាកូកាកូឡាស្ទីងសាមារៃគូជុល ABC អឺសៀវាចេញជាស៊ីម៉ង់អត់ដៃឡានម៉ូតូកុំព្យូទ័រទូរស័ព្ទវាចេញជា IT ចេញជាអឺគ្រឿងអគ្គិសនីស៊ីម៉ង់អឺខោអាវស្បែកជើងក្រដាស់នៅក្នុងឧស្សាហកម្មទីក្រុង
បើនៅក្នុងឧស្សាហកម្មជនបទវាចេញជាទំនិញដែលកោះផែននៃចេញជាស្រូវជាជ្រូកជាមាន់ជាទាជាកសិដ្ឋានធំធំទំខ្ញុំនិយាយកសិដ្ឋានធំធំអញ្ចឹងបញ្ហាគឺអយើងទៅកូរ៉េទៅអីយើងឃើញមិនដែលឃើញតកែនៅក្នុងកសិដ្ឋានធំធំយើងឃើញតែពួកអ្នកបញ្ញាទេនិងកម្មករអ្នកធ្វើដល់សរុបសេចក្តីមកគឺនៅពេញដូចហ្នឹងនៅគ្រប់ទីកន្លែងសរុបសេចក្តីមកផលិតផលទាំងអស់ហ្នឹងពួកអ្នកហ្នឹងអ្នកធ្វើប៉ុន្តែពួកគាត់ហេតុអីក៏ចេះធ្វើដោយក្រសួងបោះពុំខួរមិញហ្នឹងក្រសួងសិក្សាធិការពង្រៀនគាត់ឲ្យចេះខាងបញ្ញាទេហើយវាត្រឹមត្រូវពីពួកអរិយធម៌មនុស្សបើអត់មានការបណ្ដុះអញ្ចឹងទេយើងនឹងអត់មានអរិយធម៌មនុស្សទេយើងអត់មានទីក្រុងទេយើងអត់មានបាយហូបអញ្ចឹងវាត្រូវតែត្រឹមត្រូវប៉ុន្តែវានៅសល់តែរឿងមួយថាគាត់អ្នកធ្វើប៉ុន្តែបាយជាពួកគាត់ជាអ្នកក្រពីព្រោះវាមានអ្នកយល់លុយអញ្ចឹងហេតុអីក៏ពួកគាត់ប្រមយល់ដោយសារតែគាត់ដឹងតែធ្វើឲ្យគេទេគាត់ក្រសួងបោះពុំខួបោះពុំឲ្យគាត់ចេះតែបញ្ញាគេទេដូច្នេះអាកម្មវិធីលុយនោះដូច្នេះអាកម្មវិធីលុយដើម្បីគេហៅថាកម្មវិធីហិរញ្ញវត្ថុដើម្បីបង្រៀនមនុស្សឲ្យចេះពីហិរញ្ញវត្ថុពី business ពីបកើតរួមពុំបោះពុំលុយនោះក្រសួងសិក្សាធិការនៃប្រជាជាតិមួយអត់ឃើញដាក់នៅក្នុងកម្មវិធីនៃប្រទេសរបស់ខ្លួនរៀងខ្លួននេះអញ្ចឹងពួកគាត់ងងឹតឈឹងអំពីលុយអញ្ចឹងពួកគាត់ដឹងតែធ្វើការដើម្បីប្រាក់ខែគឺលទ្ធផលដឹងតែធ្វើការដើម្បីប្រាក់ខែហើយដល់ពេលប្រាក់ខែមិនក៏ធ្វើឲ្យពួកគាត់ទៅអ្នកមានរួចអញ្ចឹងពួកដល់ដើម្បីប្រាក់ខែធ្វើការឲ្យគេអញ្ចឹងពួកមនុស្សមួយក្រុមគេបង្កើតឧស្សាហកម្មការងារបង្កើត business បង្កើតវិនិយោគយកប្រទេសទាំងមូលគឺជាទីលានវិនិយោគដ៏ស្រស់ត្រកាលហើយគេដើរបង្កើតទីលានវិនិយោគនៅលើទីលានវិនិយោគនឹងជាច្រើនហើយចាប់គុំអ្នកបញ្ញាគតិដែលសាលាផលិតបានមកឲ្យយកទៅកោះផែនដីឲ្យពួកគេហើយពួកគេកាន់តែមានទៅអញ្ចឹងបញ្ហាពួកអ្នកក្រពួកអ្នកវណ្ណៈកណ្ដាលចេះឆ្លាតឆ្លាតពួកគាត់ជាអ្នកធ្វើបានទាំងអស់នឹងសិតតែពួកគាត់អ្នកធ្វើប៉ុន្តែជាបាយជាពួកគាត់អ្នកក្រអញ្ចឹងមកពីបញ្ហាការអប់រំខួរខាងហិរញ្ញវត្ថុខាងលុយអញ្ចឹងនៅក្នុងប្រជាជាតិមួយអត់ឃើញមានកម្មវិធីលុយបង្រៀនតាមសាលាទេអញ្ចឹងបានជា Robert Donald Trump ចង់ជួយទៅដល់មនុស្សទាំងឡាយទម្លាក់អាកម្មវិធីអប់រំខួរកម្មវិធីអប់រំលុយដល់មនុស្សដើម្បីឲ្យមនុស្សពួកជួយពួកមនុស្សទាំងអស់ពីព្រោះថាពួកមនុស្សទាំងអស់នឹងសិតតែពួកអ្នកធ្វើបានប៉ុន្តែលទ្ធផលពួកគាត់ក្រជាងគាត់ខ្វះអ្វីម្យ៉ាងជាងគឺខ្វះអាចំណេះហិរញ្ញវត្ថុខ្វះអាចំណេះពីលុយទើបមានកម្មវិធីសិក្សាអំពីលុយហិរញ្ញវត្ថុរបស់ Robert និង Donald Trump អញ្ចឹង Trump សរសេរសៀវភៅ Robert សរសេរសៀវភៅដើម្បីចាក់អាចំណេះលុយចំណេះហិរញ្ញវត្ថុមកឲ្យសង្គមមនុស្សមកឲ្យពិភពលោកហើយ Trump ហើយ Robert យល់ថាពិភពលោកកាន់តែសុខសบายជាងបើសិនជាមនុស្សទាំងអស់ចេះរឿងនឹងគ្រប់គ្រប់គ្នាអានឹងមួយ
នៅសាររឿងមួយទៀតត្រាំហេរ៉ូបឺតថាអឺស្នូលនៅក្នុងខ្លួនអឺស្នូលរបស់យើងគឺធម្មជាតិគ្រឹះអ្នកខ្លះស្រឡាញ់ធ្វើការពួកគាត់ពេញចិត្តនឹងធ្វើការអញ្ចឹងអឺស្នូលនៅក្នុងចិត្តធម្មជាតិជាគ្រឹះនៅក្នុងខ្លួនរុញគាត់អូតូម៉ាទិកលីប្រអប់ចូលទៅក្នុងប្រអប់ធ្វើការហើយរុញគាត់អូតូម៉ាទិកលីចូលទៅក្នុងប្រអប់ធ្វើការស្មើនឹងប្រអប់ប្រាក់ខែប្រអប់ប្រាក់ខែมันអាចទៅអ្នកមានរួចទេมันអាចលៀនកោរួចទេអញ្ចឹងវាត្រូវតែទៅអ្នកក្រអូតូម៉ាទិកលីយើងមិនកិរណីចេញលៀនកោរួចបើសិនជាយើងធ្វើការនឹងស៊ីប្រាក់ខែនឹងហើយអញ្ចឹងជីវិតវានឹងប្រព្រឹត្តទៅដោយក្រអញ្ចឹងឯងដែលធ្វើឲ្យអ្នកធ្វើការស្ទើរទាំងអស់យើងខ្ញុំអត់និយាយអ្នកធ្វើការដែលគាត់មានចំណូលផ្សេងពីក្រៅពីប្រាក់ខែខ្ញុំនិយាយថាអ្នកធ្វើការដែលស៊ីប្រាក់ខែសុទ្ធគឺអ្នកធ្វើការដែលស៊ីប្រាក់ខែសុទ្ធគឺសុទ្ធសឹងជាមនុស្សបរាជ័យខាងលុយសុទ្ធតែរស់នៅក្នុងជីវិតក្រីក្រឈឺចាប់ហើយបញ្ចប់ជីវិតទៅដោយក្រីក្រទៀតដល់ថ្ងៃបញ្ចប់ជីវិតគឺគាត់ក្រគាត់ម្នាក់ក្រនាំគ្រួសារគាត់ទាំងមូលក្រហើយមរតកក្រនឹងផ្ទេរទៅឲ្យកូនរបស់គាត់ទៀតមានអាមរតកនឹងឈឺចាប់ទៅដល់គាត់ម្នាក់ឯងឈឺចាប់ដល់គ្រួសារគាត់ទាំងមូលហើយនឹងកូនទៀតអញ្ចឹងអត់ដោយសារតែអីដោយសារតែអាគ្រឹះស្នូលរបស់គាត់នឹងគឺស្រឡាញ់ធ្វើការគឺបើបានធ្វើការទៅគាត់គិតថាធ្វើការជាអ្នកធ្វើការមានកិត្តិយសក្នុងសង្គមមានបនមានស័កជាមន្ត្រីមានគេកោតគោរពគេខ្លាចអីចឹងទៅហើយគាត់ស្រឡាញ់ពេញចិត្តនឹងអាវមន្ត្រីទៅពាក់កវាត់កអាវធំទៅហើយខ្លះស្លៀកពាក់ជាមន្ត្រីបែបមើលទៅគួរឲ្យអស្ចារ្យសម្រាប់រូបគាត់គាត់ពេញបើយើងឃើញមន្ត្រីណាស្លៀកពាក់អាវមន្ត្រីដូចហំហួនយើងលួចឈរពិចារណាឬដើរពិចារណាទៅឃើញគាត់មានន័យថាគាត់ពេញចិត្តគាត់ស្ងប់នឹងរឹកពីដល់អស្ចារ្យហ្នឹងអឺទីនេះអឺមួយចង់បញ្ជាក់ថាមនុស្សជាច្រើនចូលទៅក្នុងពុំហ្នឹងដោយសារគាត់ស្រឡាញ់អាហ្នឹងគាត់ពេញចិត្តនឹងការងារហ្នឹងអ្នកខ្លះធ្វើគ្រូគាត់ពេញចិត្តថាខ្ញុំស្រឡាញ់គ្រូខ្លះធ្វើប៉ូលីសស្រឡាញ់ប៉ូលីសធ្វើទាហានស្រឡាញ់ទាហានធ្វើពេទ្យស្រឡាញ់ពេទ្យអឺខ្លះធ្វើការស្រឡាញ់យ៉ាងចឹងអាការស្រឡាញ់នឹងវាទៅរុញមនុស្សចូលទៅក្នុងប្រអប់ការងារជាអូតូម៉ាទិកលីអានឹងស្នូលប៉ិនបើអ្នកមិនស្រឡាញ់ទៅប្រកាច់ខ្លួនចេញអឺខ្វាយអ្នកធ្វើការរត់ទៅបង្កើតក្រុមហ៊ុនអ្នកធ្វើការឯកជនទៅបង្កើត business តាមខ្លួនរៀងខ្លួនហើយខ្លះមានវិវត្តទៅជាអ្នកមានទៅទៀតទៅជាអ្នកមានធំធំទៅទៀតអញ្ចឹងអឺស្នូលនៅក្នុងខ្លួនរបស់គាត់ហើយជាអ្នករុញច្រានគាត់ចូលទៅក្នុងប្រអប់នឹងអឺសួស្តីហ៊ុនម៉ាញរដ្ឋីអឺដូណាល់ត្រាំខ្ញុំថតហើយហើយអឺនៅតែអ្នកខាងវីដេអូទម្លាក់ឯសប្តាហ៍អាទិត្យក្រោយនឹងទម្លាក់ចូលហើយខ្ញុំថតសប្តាហ៍នឹងហើយអឺរៀនតាម website បើកមើល website គួយ TV មានវីដេអូហើយអានឹងតែដើម្បីបើកបានដល់តេតងមកខាងក្រុមការងារខ្ញុំអូខេអញ្ចឹងសរុបមកគឺចង់ថាអារម្មណ៍ផ្លូវចិត្តសេចក្តីស្រឡាញ់ផ្លូវចិត្តមួយអាកម្មវិធីអប់រំគេបោះពុំខួយយើងមកអញ្ចឹងហ្នឹងប៉ុន្តែអានោះគឺជាសបកខាងក្រៅដែលប្រពខួយយើងប៉ុន្តែអាមួយទៀតស្នូលខាងចេញពីក្នុងខ្លួន
អាខវ៉ាលយូនឹងចេញពីក្នុងខ្លួនហ្មងស្នូលក្នុងខ្លួនយើងបើគេបោះពុំខួរយើងមកពីក្រៅទៅមិនហើយបើស្នូលយើងមិនព្រមអានឹងក៏វាអត់ទៅដែរអញ្ចឹងឯងខ្វាយមានអ្នករៀនមកកណោហើយចេញរស់ស៊ីហើយវាមានអ្នកចូលធ្វើការហើយក៏ចេញរស់ស៊ីខ្ញុំនៅស្រុកខ្មែរយើងក៏យើងធ្លាប់ឮធ្លាប់ឃើញណាស់ប៉ុន្តែបើយើងមនុស្សដែល3អ្នកនៅលើពិភពលោកគឺមានចិត្តម៉ាគឺគ្រូពងៀនក្រីក្រនៅគេរុញចូលក្នុងប្រអប់ធ្វើការប៉ុន្តែក៏អត់សុខចិត្តគាត់ទៅនៅអូស៊ីចិត្តម៉ាទៅឧទាហរណ៍មួយទៀតកាឡូស្លីមកាឡូស្លីមមានជាងប៊ីលហ្គេតទៀតជាមហាសេដ្ឋីលេខ1លើពិភពលោកមហាសេដ្ឋីអាមេរិកខាងត្បូងខ្ញុំភ្លេចទៅបើមិនប្រេស៊ីលអាសង់ទីនទេសនាបដីហ្វបចុះតាលីខ្ពស់ខ្ពស់ផុតគេកាឡូស្លីមគូពងៀនក្រីក្រម្នាក់អញ្ចឹងចូលទៅក្នុងអ៊ីប៉ុន្តែគាត់មិនសុខចិត្តក្នុងអ៊ីគាត់ចេញមកគាត់បង្កើតក្រុមហ៊ុនคล้ายទៅជាថៃកែទូរគមនាគមន៍សេដ្ឋីទូរគមនាគមន៍អញ្ចឹងនៅអាមេរិកខាងត្បូងអញ្ចឹងគាត់ business ចេញចូលអ៊ីទៅបីសាលារបស់ពុំគាត់ខួរគាត់ឲ្យទៅគ្រូពងៀនគាត់គ្រូហើយក៏គាត់ទៅអ៊ីដែរហ៎ដោយរេក្រក់គឺកម្មវិធីអប់រំរបស់ពុំខួរគាត់ទៅជាអ្នកធ្វើការឲ្យគេបុគ្គលិកហើយគាត់តែគាត់ស្នូលក្នុងខ្លួនគាត់មិនខួរគាត់មិនទៅតាមកម្មវិធីគេបោះពុំខួរគាត់ធ្វើការឲ្យតកែមែនតែទិញហ៊ុនទាំងមូលរបស់តកែហ្នឹងគឺទិញក្រុមហ៊ុនតកែយកហើយពង្រីកដូណាល់ពេញពិភពលោកអញ្ចឹងដូចជាមនុស្សមួយចំនួនដូច Bill Gates Microsoft Tetuna CNN Steve Jobs ក្រុមហ៊ុនកុំព្យូទ័រ Apple Michael Dell ក្រុមហ៊ុនកុំព្យូទ័រ Dell Henry Ford Blanford Thomas Edison កំពូលដូចជា Robert Kiyosaki អចលនទ្រព្យពូគាត់អស់ហ្នឹងសិស្សឈប់រៀនក្រៅទីរ៉ូបឺតរៀន business 9ខែប៉ុនគាត់រៀនមហាវិទ្យាល័យផ្សេងទៀតដែរអញ្ចឹងពូគាត់ចេញមកបង្កើត business សាង business អញ្ចឹងរួមពុំបោះពុំខួរយ៉ាងម៉េចទៅអាស្នូលខាងក្នុងហ្នឹងវាមិនសុខចិត្តអញ្ចឹងវាត្រូវចេញរីឯពូអ្នកមាននោះគឺគាត់មានស្នូលរបស់គាត់ពីរយ៉ាងដែរដូចគ្នាស្នូលគ្រឹះរបស់គាត់គឺអត់ចង់ធ្វើការឲ្យគេគាត់អត់ចង់គាត់អត់ចូលចិត្តរាជការឬអត់ចូលចិត្តអ្នកធ្វើការជីវិតជាអ្នកធ្វើការគាត់អត់ចូលចិត្តអាស្នូលរបស់គេគាត់ញ៉ាំហើយមួយទៀតរោងពុំរបស់ពុំខួរគាត់អាពីរនឹងដូចគ្នារោងពុំរបស់ពុំខួររបស់គាត់គឺកម្មវិធីអប់រំតែអត់មានតាមសាលាឯហ្នឹងគឺតាមផ្ទះគឺម៉ែឪគាត់ជាអ្នកបង្រៀនគាត់មានម៉ែឪជាសេដ្ឋីដោយដូណាល់ត្រាំម៉ែឪគាត់សេដ្ឋីដោយរ៉ូបឺតហើយនឹងម៉ៃហ្នឹងរ៉ូបឺតគីយ៉ាសាគីហ្នឹងពុករបស់គាត់ជាសេដ្ឋីអញ្ចឹងហើយនឹងសេដ្ឋីជាច្រើនទៀតគេបោះពុំខួរកូនគេតាមផ្ទះវិញអញ្ចឹងអាកម្មវិធីផ្ទះអញ្ចឹងអាកម្មវិធីហ្នឹងដែលអប់រំខួរគេឲ្យទៅអ្នកមានដោយកម្មវិធីអប់រំអ្នកក្រដែរគាត់នោះអប់រំមកចេះធ្វើជុកទីក្រុងឡើងសង់ទំនិញសពបែបយ៉ាងអានោះឲ្យចេះតែប៉ុណ្្នឹងប៉ុន្តែនេះគឺគេបង្រៀនកូនគេពីលុយទៅវិញទី
ឲ្យមើលឃើញលុយហើយទៅបង្កើតលុយហើយចាប់គុំមនុស្សដែលចេញពីសាលាហ្នឹងឲ្យកោះលុយឲ្យគេវិញអាហ្នឹងគឺគេបង្រៀនកូនគេមកបែបអញ្ចឹងទៅវិញជួយកម្មវិធីបោះពុំខួរដែរតែបោះពុំខួរកូនគេឲ្យទៅអញ្ចឹងហើយអាស្នូលអាហ្នឹងទី1ហើយអាទី2ស្នូលគ្រឹះស្នូលគ្រឹះនៅក្នុងខ្លួនរបស់មនុស្សម្នាក់នេះអ្នកហ្នឹងជាអ្នករុញច្រានគេឲ្យទៅខាងប្រអប់អ្នកអូស៊ីអ្នកវិនិយោគចឹងហើយគេក៏ទៅអ្នកមានទៅឥឡូវខ្ញុំលើកឧទាហរណ៍2អឺដើម្បីឲ្យងាយយល់អឺមនុស្សពេញផែនដីគ្រួសារដូណាល់គ្រួសារដូណាល់គឺកើតកាលតែដូណាល់ត្រាំមួយឯងត្រាំមានបងប្អូនផ្សេងទៀតតែខ្ញុំអត់ដឹងថាមានប្រមាណនេះឯងតែខ្ញុំចាំថាមានម្នាក់អានេះខ្ញុំចាំច្បាស់ហើយម្នាក់ហ្នឹងឪត្រាំខឹងចង់ងាប់គឺចង់តែទៅបើកបោយន្តហោះព្រោះជីហោះហើរលើមេឃពេញផែនដីវារំភើបហើយចុងទីផុតគាត់ទៅធ្វើការក្រុមហ៊ុនយន្តហោះហើយបានប្រាក់ខែច្រើនហើយចុងទីផុតក្រហើយប្រហែលជាតូចចិត្តនឹងជីវិតពេកផឹកផឹកហើយគឺស្លាប់ទៅអញ្ចឹងអឺទូបីមានកម្មវិធីបោះពុំខួរអញ្ចឹងដែរឥឡូវរ៉ូបឺតមិញត្រាំរ៉ូបឺតមានបងប្អូន4នាក់ហើយបងប្អូនរ៉ូបឺតគឺសត្វអត់អញ្ចឹងឯងអត់ដូចរ៉ូបឺតទេអញ្ចឹងដូច្នេះអាមានកម្មវិធីបោះពុំខួរតាមគ្រួសារដូចឪសេដ្ឋីអញ្ចឹងខំយកទៅបោះពុំខួរហើយនៅតែអត់ទៅទៀតតែបោះពុំខួរទៅលើត្រាំទៅបោះពុំខួររ៉ូបឺតទៅអញ្ចឹងវាមានអាស្នូលគ្រឹះរបស់យើងអាស្នូលធម្មជាតិបើយើងស្រឡាញ់យើងចង់ទៅទៅបើយើងអត់ស្រឡាញ់ទេអត់ចង់ទេបោះពុំខួរមិនក៏វាមិនទៅដែរសរុបគឺចង់និយាយអញ្ចឹងអញ្ចឹងបានជាអ្នកអញ្ចឹងសរុបសេចក្តីមកវិស័យអប់រំជាអ្នកបោះពុំខួរឲ្យមានឬឲ្យក្រចំនិយាយចឹងប៉ុន្តែទោះបីវិស័យអប់រំបោះពុំខួរគឺពួកគេចេះឆ្លាតឆ្លាតបង្កើតទីក្រុងបង្កើតទំនិញសពបែបយ៉ាងប៉ុន្តែពួកគេងងឹតសុំឈឹងអំពីលុយអាហ្នឹងការបោះពុំខួររីឯអ្នកមានគេបោះពុំខួរកូនគេឲ្យភ្លឺភ្លឺចិញ្ចាចិញ្ចែងពីលុយហើយកូនគេក៏ទៅអ្នកមានទៅប៉ុន្តែទោះបីការបោះពុំខួរមិនក៏ដោយបើអាស្នូលនៅខាងខ្លួនគឺធម្មជាតិនៅក្នុងខ្លួនហ្នឹងវាអត់ទៅទេគឺវាអត់ទៅទេបើទៅអ្នកមានគឺវាអត់ទៅហ្មងគឺនៅក្រាញ់នៅវណ្ណៈអ្នកក្រហ្នឹងហ្មងគឺថាអូសទេញទៅទៀតកុំទៅដែរតាក់កទៅទៀតកុំទៅដែរដូចកូនរបស់ Fred ត្រាំយ៉ាងទៅតែត្រាំមួយឯងដូចជាបងប្អូន Robert យ៉ាងទៅតែ Robert មួយឯងអញ្ចឹងអានឹងមួយដូចបើយើងនិយាយអំពីលុយទៅកាន់មនុស្សរាប់រយនាក់ចំណោះគ្នាបុំមួយថ្នាក់មុខដូចផ្ទះបាញ់ទាំងអស់ឡើយហ្នឹងងើតែ4 10នាក់ឯងមុខហិចដូចគ្រាប់ជីកាលណានិយាយពីលុយអញ្ចឹងវាស្នូលនៅក្នុងខ្លួនអញ្ចឹងហើយមួយទៀតប៉ុន្តែមនុស្សភាគច្រើនបំផុតដែលមួយចំនួនច្រើនដែលមានស្នូលឬ design ទៅជាអ្នករុស៊ីទៅជាអ្នកមានប៉ុន្តែពួកគាត់មានរបាំងផ្សេងមួយទៀតដែលធ្វើឲ្យពួកគាត់ទៅមិនកើតគឺពួកគាត់អត់មានអាចំណេះហើយរាញ់មកថោស្នូលក្នុងខ្លួនគាត់គឺអ្នករុស៊ីអ្នកចូលទៅក្នុងប្រអប់មានស្រែងក្នុងខ្លួនសភាវកតិក្នុងខ្លួនប៉ុន្តែពួកគាត់បែរជាក្រដោយសារពួកគាត់គ្មានការអប់រំចំណេះហេរញ្ញវត្ថុ
ដើម្បីលើកឲ្យស្រួលយល់ខ្ញុំលើកមនុស្សពីរក្រុមក្រុមទី1គឺអ្នករស់ទីទូចទូចទូចគឺពេញដីតាមដងខ្នល់ហ្នឹងយើងឃើញតូបលក់ដូរហាងលក់ដូរតាំងពីអ្នកបុកលហុងអ្នកហតដកអ្នកអតិថិជនឡើងលោទៅដល់ក្រះឡានហាងលក់គ្រឿងសំណង់ទូរស័ព្ទកុំព្យូទ័រធំធំលហូតទៅដល់ដែលហាងដល់អាចដល់អូតែលដល់អចលនទ្រព្យដល់អីធំធំអាចដល់ស្ថាប័នហិរញ្ញវត្ថុឲ្យតែមានបុគ្គលិកក្រោម500នាក់ឡើងទៅអអ្នកក្រអាចផ្លាស់ប្ដូរបានចាំខ្ញុំប្រាប់បន្តិចទៀតខ្មែរហាត់ DNK សួស្ដីឥឡូវអយើងលើកឃើញពេញភ្នំពេញសោះហាងលក់ដូរព្រៀបនិងហាងអីពីទូចតាំងពីហាងអេតចាយអ្នករុញទេអេតចាយរហូតទៅដល់ហាងធំធំអូតែលឡើយអូតែលធំដល់ឲ្យតែមានបុគ្គលិកក្រោម500អ្នកចុះត្រាំរូបឺតចាត់ទុកថាគឺចូលទៅក្នុងក្រុមអ្នកក្រហើយពួកហ្នឹងចំណូលជាទូទៅអត់ដល់1លានទេអាហ្នឹងកំណត់គោលការណ៍អញ្ចឹងអាហ្នឹងរូបឺតជាអ្នកកំណត់មិនមែនគួយធាវីអញ្ចឹងហើយដែរក៏ពួកគាត់នៅក្រពេញដីអាហ្នឹងមកក្រុមនៅហាងទុយទុយទុយពេញកម្ពុជាពីព្រោះពួកគាត់ថត់នៅក្នុងខ្សែមួយដែលត្រូវនៅក្នុងផ្លូវដែលទៅអ្នកមានប៉ុន្តែគាត់នៅខ្វះរបស់ម្យ៉ាងគឺការបោះពុំខួរខ្សែរបស់គាត់គឺត្រឹមត្រូវហើយគឺសភិវកតិរបស់គាត់ថត់នៅក្នុងប្រអប់មណ្ឌលលំហសាច់ប្រាក់ត្រឹមត្រូវគឺគាត់អាចទៅអ្នកមានប៉ុន្តែពួកគាត់បែរជានៅក្រអាហ្នឹងរូបឺតថាខ្វះម្យ៉ាងគឺចំណេះហិរញ្ញវត្ថុអញ្ចឹងបើសិនជាបកកើតរងពុំបោះពុំខួរគាត់ខាងហិរញ្ញវត្ថុពួកគាត់ទៅលឿនមែនទេអាហ្នឹងមួយរឿងមួយទៀតអ្នកស្រែខ្ញុំមុនវងក៏ខ្ញុំអត់ចាប់អារម្មណ៍ទេប៉ុន្តែពុកមានរីកស្ដេតនិយាយបានចាប់អារម្មណ៍អ្នកស្រែមានដីមួយស្រែមួយហាត់2ហាត់3ហាត់ឬក៏កលហាត់មួយស្រែមួយស្រែនឹងខ្លះមានធំ5ហាត់10ហាត់ព្រះអានឹងគឺជារងពុំបោះពុំលុយគាត់ថាអានឹងគឺជា business មួយហើយគាត់ថាបើសិនជាគាត់ធ្វើបានល្អដោយធ្វើការសិក្សាធ្វើត្រឹមត្រូវវាបានផលច្រើនហើយពង្រីកចេញវាអានឹងទៅធំហ្មងហើយគាត់ទៅជាអ្នកមានហ្មងប៉ិនអត់ទេគាត់ធ្វើតែប៉ុណ្្នឹងហើយធ្វើដល់ខ្វះការសិក្សាទៅទៀតអញ្ចឹងខ្វះសិក្សាខាងបច្ចេកទេសផងខ្វះសិក្សាខាងចំណេះហិរញ្ញវត្ថុអញ្ចឹងអ្នកស្រែទូទៅពុកមានហៅថាជាសហគ្រិនមួយបែបជាសហគ្រិនហើយរឿងហ្នឹងខ្ញុំមិនដែលគិតដល់ទេប៉ុន្តែដល់ខ្ញុំអានពុកមានបានខ្ញុំភ្ញាក់ព្រឹតដល់គិតទៅអញ្ចឹងមែនគឺជាគាត់ជាម្ចាស់ business របស់គាត់នៅលើមួយស្រែនៅសល់គាត់ធ្វើខ្វះចំណេះហិរញ្ញវត្ថុដូចជាអ្នកលក់ដូរតាមហាងតាមផ្ទះទូទាំងភ្នំពេញកម្ពុជាចឹងអ្នកលក់ហ្នឹងគឺ business មួយតាមផ្ទះហើយរីអាស្រែមួយគឺជា business មួយស្រែហ្នឹងហើយអញ្ចឹងប៉ុន្តែមិនក៏ពួកគាត់នៅទឿក្រឹមហ្នឹងគាត់ core value របស់គាត់ត្រឹមត្រូវល្អស្នូលធម្មជាតិក្នុងស្នូលរបស់គាត់ស្ថិតនៅលើផ្លូវទៅអ្នកមានហើយប៉ុន្តែមិនក៏គាត់នៅតែមានគាត់ខ្វះចំណេះហិរញ្ញវត្ថុអញ្ចឹងសរុបហើយជួបពួកអ្នកដែលទៅនោះពួកដែលអ្នកទៅយើងឃើញមានសេដ្ឋីចេញមកពីវិស័យកសិកម្មសេដ្ឋីចេញមកពីវិស័យឧស្សាហកម្មទីក្រុងហើយពួកគាត់ភាគច្រើនដែលយើងយកប្រវត្តិគាត់ពីទូជយកមកគឺជាជនក្រីក្រលំបាកវេទនា
ហើយគាត់ទៅជាសិទ្ធិអស់ខ្លះទៅជាសិទ្ធិស្កសដាំចកាអំពៅធ្វើចាក់ស្កសខ្លះធ្វើដលងបរាំងដោយម្នាក់នោះជុនលីមស៊ីមផ្លុកពួកម៉ាក់ត្រាំគឺដាំដលងបរាំងធ្វើផ្គត់គង់ក្រុមហ៊ុនម៉ាក់ដូណាល់អញ្ចឹងវាមានសម្ដៅតបើកធនាគារមានសម្ដៅតរុស្ស៊ីអាចលណត្រពេខ្លះអធ្វើស្រាតពាំងមកជូស្រាអីហ្នឹងអញ្ចឹងខ្លះអញ្ចឹងជួងឧស្សាហកម្មជួងគុតគង់មនុស្សមកសង្គមខ្លះដាំបន្លែបន្លែពេញផ្សារដើមគប់គុតគង់មកពីឧស្សាហកម្មបន្លែប្រទេសដទៃអ្នកម្ចាស់ឧស្សាហកម្មហ្នឹងទៅកើបលុយយើងហៅថាកសិកម្មប៉ុនក្បាល5រ៉ូបឺតអាដាមស្មីតឧស្សាហកម្មជនបទឧស្សាហកម្មបន្លែអញ្ចឹងខ្ញុំសរុបសេចក្តីមកគឺអចង់ថាគឺអមនុស្សជាច្រើនពេញដីគឺអ្នកជនបទដែលមានចកាមានស្រែហ្នឹងគឺជា business មួយស្រែរបស់គាត់ហើយអហើយពួកហ្នឹងអាចមានទៅយើងឃើញសេដ្ឋីជាច្រើនវិវត្តចេញពីជនបទមកទៅជាបង្កើតទៅជាកសិដ្ឋានធំធំទៅជាដាំឈូករត់ដាំកបាស់កចៅធ្វើសំលៀកបំពាក់ខ្លះដាំចិញ្ចឹមសត្វគ្រប់គុំទីក្រុងសង្គមមនុស្សទាំងមូលខ្លះដាំស្រូវខ្លះដាំម្រេចខ្លះសពបែបយ៉ាងយើងឃើញហើយដាំដំឡូងអញ្ចឹងសេដ្ឋីខ្លះក៏វិវត្តជាសេដ្ឋីឧស្សាហកម្មទីក្រុងធ្វើស្រាធ្វើបៀជាធ្វើមហូបកប៉ុងធ្វើវិជែងធ្វើទឹកត្រីធ្វើស្ករសសពបែបយ៉ាងធ្វើសំណង់ធ្វើសាំងធ្វើអត់ធ្វើដែកអីចឹងអញ្ចឹងសរុបសេចក្តីខ្ញុំចង់និយាយថាមនុស្សជាច្រើនក្រមានមូលហេតុរបស់ក្រគឺគាត់ឋិតនៅលើផ្លូវក្រដោយអបអក្រហ្នឹងខ្លះឋិតនៅលើផ្លូវត្រូវប៉ុន្តែគាត់ខ្វះការអប់រំ core value របស់គាត់គឺត្រូវហើយស្រឡាញ់ការរស់ស៊ីស្រឡាញ់ businessថានៅលើផ្លូវដែលទៅមានហើយប៉ុន្តែគាត់ខ្វះការអប់រំរីឯមនុស្សមួយចំនួនគឺអ្នកធ្វើការឲ្យគេគឺគាត់មានការអប់រំប៉ុន្តែអប់រំទៅផ្សេងអប់រំទៅខាងវិជ្ជាខាងផលិតចេះតែទៅផលិតទីក្រុងងើបឈរឡើងទំនិញផលិតបានពេញរោងចក្រសិទ្ធិរបស់គាត់ជាអ្នកផលិតប៉ុន្តែគាត់បែរជាក្រមកពីកម្មវិធីអប់រំខួរពង្រៀនខួរឲ្យចេះត្រឹមតែផលិតតែអត់ពង្រៀនខួរពីរបៀបមើលលុយបង្កើតលុយធ្វើអ្នកមាននេះអញ្ចឹងនេះជាបញ្ហាដែលធ្វើគាត់ក្រប៉ុន្តែគាត់បតាតែឲ្យគាត់នៅលើផ្លូវត្រូវអូននៅលើផ្លូវដែលផ្លូវក្រផ្លូវធ្វើការឲ្យគេអញ្ចឹងអ្នកធ្វើការឲ្យគេគឺនៅលើផ្លូវក្រហើយភាគច្រើនមកពី core value អាស្នូលខាងក្នុងខ្លួនគាត់គឺអញ្ចឹងគាត់ស្រឡាញ់អាហ្នឹងអញ្ចឹងគាត់ទៅអាហ្នឹងហើយស្រឡាញ់ជីវិតជាអ្នកធ្វើការអញ្ចឹងវាទៅហើយអាហ្នឹង core value ដល់អ្នកជំនួញអ្នកអូស៊ីគេស្រឡាញ់ជីវិតជាអ្នកអូស៊ីជាអ្នកជំនួញអញ្ចឹងនេះគឺជាមូលហេតុញែកមាននឹងក្រសរុបមកចំអញ្ចឹងហើយមានសំណួរមួយថាសួរថាធ្វើម៉េចដើម្បីផ្លាស់ប្ដូរពីក្រទៅមានផ្លាស់ប្ដូរអា core value ហ្នឹងអា core value ហ្នឹងគឺវានៅក្នុងធម្មជាតិប៉ុន្តែវាអាចផ្លាស់ប្ដូរបាន
ខ្ញុំដើមឡើយ core value ខ្ញុំគឺជាអ្នកធ្វើការប៉ុន្តែខ្ញុំក្រោយពីមានបទពិសោធន៍ច្រើននៅក្នុងពិភពអ្នកធ្វើការមកខ្ញុំយល់ថាពិភពហ្នឹងមិនអាចសម្រេចទិសដៅរបស់ខ្ញុំចឹងខ្ញុំត្រូវដូរ core value របស់ខ្ញុំគឺខ្ញុំអានលើមុនខ្ញុំអានរហូតដល់អ្នកប្រាជ្ញសូក្រាតអារីស្តូតផ្លាតុងស៊ីសេរុងហបឡុករូសូម៉ុងតេស្គ្យូអីខ្ញុំចូលចិត្តអានណាប៉ុន្តែក្រោយមកខ្ញុំអានតាត្រាំខ្ញុំអានតែរ៉ូបឺតចឹងខ្ញុំបដូរ core value ខ្ញុំហើយហើយខ្ញុំដាក់រូងពុំបោះពុំខួរខ្ញុំវិញគឺដាក់ត្រាំហើយនឹងដាក់រ៉ូបឺតឲ្យបោះពុំខួរខ្ញុំហើយខួរខ្ញុំក៏ទៅបែកពិភពអ្នកអូស៊ីទៅអញ្ចឹងដើម្បីផ្លាស់ប្ដូរគឺវាសួរខ្លួនឯងថាតើផ្លូវដែលកំពុងនៅក្នុងផ្លូវអូស៊ីហ្នឹងអូផ្លូវទៅការហ្នឹងតើឲ្យជីវិតយើងមានតើអត់បើយើងដាក់ទៅថាវាអត់មានទេអញ្ចឹងយើងដូរ core value ចំណងក្នុងខ្លួនវិញដកដូរហើយវិញយើងដាក់ទម្លាក់រងពុំបោះពុំខួរយើងកម្មវិធីរត់អត់មានកម្មវិធីបោះពុំយើងយើងទម្លាក់រងពុំនៅខ្លួនឯងគឺទម្លាក់ក្បាលត្រាំទម្លាក់ត្រាំរ៉ូបឺតចោខួរយើងគឺយកខួរត្រាំឲ្យខួររ៉ូបឺតមកចោខួរយើងទៅខួរយើងព្រឺព្រះចិញ្ចាចិញ្ចែងអញ្ចឹងជាដំណោះជាចម្លើយស្រាយសម្រាប់ជីវិតយើងគឺអញ្ចឹងគ្រាន់តែអ្នកសិក្សាចង់មកសិក្សាត្រាំរ៉ូបឺតហ្នឹងជាការបញ្ជាក់ថាយើងកំពុងដូរ core value ហើយស្នូលនៅក្នុងខ្លួនហើយហើយយើងកំពុងត្រូវការរួមពុំបោះពុំខួរយើងហើយអញ្ចឹងទើបអ្នកសិក្សាមកសិក្សាពីត្រាំរ៉ូបឺតហ្នឹងអញ្ចឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងសូមអរគុណមិត្តភ័ក្តិទាំងអស់អ្នកសិក្សាទាំងអស់អរគុណច្រើនសារ៉ាប់សួស្តីសូមជួយជាទៅម្នាក់មួយម្នាក់មួយទៅដើម្បីឲ្យបានទៅទាំងអស់គ្នាជួយគ្នាទៅវិញទៅមកខ្ញុំក៏ខំជួយយើងក៏ខំជួយខ្ញុំទៅធ្វើឲ្យវារីកទៅដល់មនុស្សបានច្រើនសូមអរគុណដល់ទាំងអស់គ្នាបាទបាទសារ៉ាត់ជំរាបសួរអរគុណទាំងអស់គ្នាអរគុណហ៊ុនមេងរិទ្ធីបាទចឹងបាយបាយសួស្តីផណ្ណាថ្មី